ជាតកទី2សមោតមានៈជាតកមានរឿងដំណាលថាកាលពីព្រេងនាយព្រះពោធិសត្វមួយអង្គបានចាប់កំណើតជាសត្វគ្រួចនៅក្នុងព្រៃមួយនាក្រុងពារាណសីហើយមានសត្វគ្រួចជាច្រើនពាន់បាននៅក្រោមការដឹកនាំរបស់សត្វគ្រួចជាព្រះពោធិសត្វកាលនោះមានព្រានព្រៃម្នាក់តែងតែទៅរកតាក់សត្វគ្រួចដោយបញ្ចេញសំឡេងអឺតបន្លំជាមួយនឹងសត្វគ្រួចដែលវងវែងដាច់វងហើយយំហើយរកគ្នានៅពេលដែលសត្វគ្រួចហើរមកចុះជុំហើយព្រានព្រៃក៏ប្រញាប់បោះលុបដើម្បីនឹងសង្គ្រប់ចាប់សត្វគ្រួចទាំងវងនោះដាក់ទ្រុងរួចយកទៅលក់នៅឯផ្សារព្រោះនេះជារបរចិញ្ចឹមជីវិតរបស់គាត់ថ្ងៃមួយព្រះពោធិសត្វដែលជាមេវងបានដឹងហេតុការណ៍នៃមហន្តរាយនេះក៏ពិចារណាថាអំពើរបស់ព្រានព្រៃនេះថ្ងៃណាមួយប្រកាសជានឹងធ្វើឲ្យវងសត្វគ្រួចទាំងអស់វិនាសផុតពូជជាមិនខានបន្ទាប់មកមេគ្រួចក៏បានកោះហៅពួកសត្វគ្រួចទាំងអស់ឲ្យមកចូលរួមប្រជុំដើម្បីរកវិធានការដោះស្រាយអំពីបញ្ហាគ្រោះថ្នាក់នេះក្រោយពីការពិភាក្សាគ្នាមកសត្វគ្រួចដែលជាព្រះពោធិសត្វបានសម្រេចចិត្តថាចូលអ្នកទាំងឡាយធ្វើតាមបណ្ដាំយើងដូចតទៅនេះពីពេលនេះតទៅបើមានព្រានព្រៃបោះលុបមកលើក្រុមយើងកាលណាចូលយើងម្នាក់ម្នាក់ត្រូវតាំងស្មារតីឲ្យបានរឹងប៉ឹងកុំតក់ស្លុតឲ្យសោះយើងត្រូវតែបញ្ចេញក្បាលតាមចន្លោះលុបរួចយើងទាំងអស់គ្នាខំប្រឹងទៅទះស្លាបហើយឲ្យខ្លាំងធ្វើយ៉ាងនេះយើងអាចស្ទួយនាំលុបយកទៅលើអាកាសរួចយើងនឹងនាំលុបនោះទៅជំរុះចោលនៅក្នុងគុម្ពោតព្រៃណាមួយដែលមានស្លឹកក្រាស់ហើយពួកយើងអាចគេចចេញពីលុបនោះបានបើយើងធ្វើដូច្នេះឲ្យបានស្រស់ស្រស់គ្នានោះយើងប្រកាសជាអាចរំដោះខ្លួនរួចពីកម្លាំងដៃនៃព្រានដោយបំណងជាមិនខានសត្វគ្រួចទាំងអស់ក៏សន្យាយល់ព្រមធ្វើតាមបញ្ជារបស់សត្វគ្រួចមេវងដែលជាព្រះពោធិសត្វដោយប្រុងប្រយ័ត្នហើយតែងតែគេចរួចខ្លួនពីគ្រោះថ្នាក់ជាដរាបតរៀងទៅនៅពេលដែលសត្វគ្រួចទាំងអស់ស្ទុះហើរនាំលុបទៅលើអាកាសនាយព្រានព្រៃខំរត់តាមយកលុបអំពីក្នុងបណ្ដាក៏មិនបានរៀងរាល់ថ្ងៃព្រានព្រៃតែងតែត្រឡប់មកផ្ទះវិញដោយដៃទទេចំណែកប្រពន្ធព្រានព្រៃកាលបើឃើញប្តីត្រឡប់មកផ្ទះវិញដោយដៃទទេគ្មានប្រាក់ដូចជាសពដងក៏កើតក្តីមួម៉ៅក្តៅក្រហាយហើយចោទប្តីថាណែលោកប្តីរាល់ថ្ងៃត្រឡប់មកផ្ទះវិញដៃទទេដូច្នេះតើអ្នកអាឡ័យទៅជាប់ដៃរវល់ជាមួយស្រីថ្មីទេដឹងព្រានព្រៃក៏បានឆ្លើយថាអោអូនសំឡាញ់ហើយបងគ្មានទៅមានស្រីឯណាទេសូមកែវមាសមេជឿបងចុះការពិតគឺវងសត្វគ្រួចទាំងអស់នោះវាឆ្លាតណាស់ឥឡូវនេះពួកវាស្រស់ស្រួលរស់នៅជាមួយគ្នាដូចជាក្បាលមួយអញ្ចឹងនៅពេលដែលបងបោះលុបក្របហុំព័ទ្ធទៅលើពួកវាភ្លាមពួកវាស្ទុះហើរដំណើរគ្នាហើយហើរនាំលុបឡើងយកទៅជាមួយរួចទម្លាក់ចោលលើកំពូតព្រៃដែលមានសត្វតែបន្លាប៉ុន្តែសូមបើប្រលឹងអូនកំព្រួយថ្ងៃណាមួយដែលពួកវាបែកបាក់សាមគ្គីគ្នាហើយថ្ងៃនោះសូមបីតែកូនគ្រួចមួយក៏មិនអាចហក់រួចពីកណ្ដាប់ដៃបងបានដែរហើយអូននឹងញញឹមវិញបានជាមិនខានពោលដូច្នោះហើយនាយព្រានព្រៃក៏ច្រៀងតិចតិចដោយរីករាយថាឲ្យតែពួកឯងនៅខំប្រឹងប្រែងស្រស់ស្រួលនឹងគ្នាឯងអាចគេចផុតពីក្តីមរណាបើឯងឆ្លោះគ្នាជាថ្ងៃអន្សារថ្ងៃនោះហើយណាឯងជាប់លោកអញគ
្មានរួចមួយឡើយនៅពេលក្រោយមកមានសត្វគ្រួចមួយកំពុងតែចឹកសម្បុកកណ្ដៀររកចំណីស្រាប់តែរបូតជើងធ្លាក់មកក្រោមប៉ះនឹងក្បាលគ្រួចមួយទៀតពេលនោះមានសំឡេងគ្រួចមួយនៅពីខាងក្រោមក៏បានបន្លឺឡើងថាអាណាជន់ក្បាលអញណាអោសូមទោសលោកខ្ញុំគ្មានបំណងទេគឺខ្ញុំរបូតជើងធ្លាក់ពីសម្បុកកណ្ដៀរដោយអចេតនាទេសូមលោកមេត្តាកុំខឹងអីមិនបានទេឯងនេះប្រហើនណាស់រញីរញ័របែបឯងនឹងឬដែលជាអ្នកមានកម្លាំងឬខ្លួនឲ្យរួចផុតពីលុបរបស់ព្រានព្រៃនោះគ្រួចទី2ឆ្លើយតបទាំងកំរោលចំនួនរវាងសត្វគ្រួចទាំងពីរចេះតែរៀលដាលបន្តទៅទៀតបណ្ដាលឲ្យបរិយាកាសកាន់តែអាប់អួរដោយមានក្រុមកាន់ជើងគ្នាទាំងសងខាងកាន់តែច្រើនឡើងច្រើនឡើងដោយពុំអាចសម្រោះសម្រួលបានគ្រួចដែលជាព្រះពុទ្ធិស័តយល់ឃើញស្ថានភាពមិនស្រួលក៏នាំគ្នាមួយក្រុមហើរចេញពីទីនោះទៅស្ថិតនៅក្នុងភាពច្របូកច្របល់នោះស្រាប់តែលុបរបស់នាយព្រានព្រៃធ្លាក់ព្រឹបពីលើគ្រួចទាំងពីរក្រុមដែលកំពុងតែឈ្លោះគ្នានោះដោយការភិតភ័យតក់ស្លុតស្រឡាំងកាំងនៅក្នុងភាពអាសន្ននោះសត្វគ្រួចទាំងពីរក្រុមក៏ភ្លេចអមអណ្ដាំព្រះពុទ្ធិស័តហើយក៏ស្រែកប្រចាំគ្នាថាបើឯងពូកែណាស់ឥឡូវម្ដេចក៏មិនហើនាំលុបនេះមុនអញទៅម្ចាស់ឯងមិនក៏មិនស្ទុះមុនអញទៅនៅពេលដែលសត្វគ្រួចទាំងពីរក្រុមកំពុងតែឆ្លោះប្រកែកគ្នាដូច្នេះព្រានព្រៃក៏កសោបលើកលុបចាប់គ្រួចទាំងអស់នោះបញ្ចូលទៅក្នុងទ្រុងរួចក៏ត្រឡប់ទៅផ្ទះវិញដោយក្តីរីករាយថ្ងៃនេះភរិយារបស់ព្រានបានញញឹមដូចបំណងរបស់គេមែនលោកព្រះអង្គសម្ដែងរឿងអតីតកាលរួចសម្ដេចព្រះបរមសាស្តាចារ្យទ្រង់ត្រាស់បញ្ជាក់ថាមនាលភគុទាំងឡាយការឆ្លោះគ្នារវាងបងប្អូនឯងរមែងតែងតែនាំមកនៅសេចក្តីវិនាសសូម្បីតែសត្វគ្រួចក៏ដោយក៏គេអាចយកជ័យជំនះលើសត្រូវបានឲ្យតែគេចេះសាមគ្គីត្រូវរើគ្នាផ្ទុយទៅវិញគេអាចធ្លាក់នៅក្នុងក្តីមហន្តរាយបើកាលណាគេនៅតែឆ្លោះគ្នាហើយប្រកាន់អកប្បកិរិយារឹងរូសយកឈ្នះយកចាញ់រវាងគ្នាឯងជាធំបន្ទាប់មកព្រះសម្មាសម្ពុទ្ធទ្រង់ប្រជុំជាដកថាសត្វគ្រួចដែលពោពេញទៅដោយកំហឹងក្តៅក្រហាយនោះគឺជាតួអង្គនៃទេវទត្តរីឯព្រះពោធិសត្វជាមេដឹកនាំនៃវងគ្រួចដែលមានប្រាជ្ញានោះគឺតួអង្គតថាគតនេះឯង